ដោយសារតែមករយៈនៃការមកចាក់ចេញពីសុខណាមករៀននៅពេញហើយមកធ្វើការនៅនេះគឺខ្ញុំឃ្លាតឆ្ងាយពីគ្រួសារមែនតើអញ្ចឹងខ្ញុំមានអារម្មណ៍ថានឹងពួកគាត់ហើយជាពិសេសគឺប៉ាខ្ញុំគឺមានអារម្មណ៍ថាទៅអ្នកទៅនងរៀងឆ្ងាយគ្នាមែនតើឧត្តមចង់ពេកអាចត្រឡប់ទៅកន្លែងវិញបានអញ្ចឹងមុននឹងឧត្តមចាក់ចេញពីផ្ទះបាយរបស់យើងតើឧត្តមមានពាក្យពេចន៍អ្វីចង់និយាយជាលើកចុងក្រោយដែរឬអត់មុននឹងខ្ញុំចាក់ចេញពីផ្ទះបាយ Master Chef នេះគឺខ្ញុំពិតជាអរគុណកម្មវិធីមែនតើដែលបង្កើតកម្មវិធី Master Chef Cambodia នេះហើយអរគុណដល់ Chef ទាំង3ដែលតែងតែទូមានពាក្យល្អល្អមកលើខ្ញុំហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែផ្ដល់ភាពកក់ក្ដៅហើយតែងតែស្រឡាញ់ចូលចិត្តខ្ញុំទោះបីដឹងថាខ្ញុំជាបេក្ខជនមួយដែលខ្សោយជាងគេប៉ុន្តែពួកគាត់តែងតែផ្ដល់ក្ដីស្រឡាញ់ឲ្យខ្ញុំដូចជាគ្រួសារម្នាក់អញ្ចឹងចឹងហើយហើយខ្ញុំក៏សូមឧទ្ទិសសកម្មភាពនេះដល់ម្ដាយរបស់ខ្ញុំដែរដែលគាត់ចែកថាមហើយហើយគាត់ពិតជាចង់ឃើញខ្ញុំចេះធ្វើម្ហូបញ៉ាំខ្លួនឯងមែនទែនខ្ញុំសង្ឃឹមថាប្រហែលជាបើសិនណាជាគាត់ឃើញនៅឃើញនៅសកម្មភាពខ្ញុំនៅពេលនេះគាត់ពិតជាសប្បាយចិត្តខ្លាំងដោយសារតែគាត់ឃើញថាកូនឯងគាត់បារម្ភជាងគេនេះគឺចេះធ្វើម្ហូបញ៉ាំខ្លួនឯងហើយដោយសារតែមករយៈនៃការមកចាក់ចេញពីសុខណាមករៀននៅពេញហើយមកធ្វើការនៅនេះគឺខ្ញុំឃ្លាតឆ្ងាយពីគ្រួសារមែនតើអញ្ចឹងខ្ញុំមានអារម្មណ៍ថានឹងពួកគាត់ហើយជាពិសេសគឺប៉ាខ្ញុំគឺមានអារម្មណ៍ថាទៅអ្នកទៅនងរៀងឆ្ងាយគ្នាមែនតើអញ្ចឹងខ្ញុំអត់ដែរនិយាយពាក្យថាស្រឡាញ់ទឹកគាត់ទេអញ្ចឹងថ្ងៃនេះខ្ញុំសូមនិយាយទៅគាត់ថាខ្ញុំពិតជាស្រឡាញ់គាត់ខ្លាំងមែនតើទោះបីជាខ្ញុំអត់ដែរនិយាយមុខគាត់ខ្ញុំអៀនប៉ុន្តែថ្ងៃនេះខ្ញុំសូមនិយាយប្រាប់គាត់ប៉ុន្តែខ្ញុំជឿជាក់ថាប៉ាឧត្តមគាត់ដឹងពីទឹកចិត្តរបស់កូនផងគាត់ព្រោះគាត់ឃើញអំពីការខំកិតខំប្រឹងប្រែងរបស់ឧត្តម Cambodia Live ស្រាស្រទុនជួបជុំបានយូរបាយជាមួយស្ដាយថ្មីក៏បង្ហាញភាពជាខ្លួនអ្នកអាយ what the fuck